បាត់បែក Soul Dynamic មានប្រសិទ្ធភាពបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សសាមរ៉ៃគូជីតនេះភាពជឿជាក់សូមសំលេងភ្លៀងស្រក់តក់តក់នៅលើបងអួយនឹកដល់ស